អ្នកទាំងអស់គ្នាចាំបានអត់នៅកាន់តែយើងរៀនឆ្នាំបឋមមួយគ្នាកាលពីមុនអ្នកទាំងអស់គ្នានឹងទូចទូចមកដល់ឥឡូវអ្នកទាំងអស់គ្នានឹងធំធំហើយក៏ដូចជាបងនេះដែរខ្ញុំសូមផ្ញើជូនមិត្តភ័ក្តិដែលមានអនុស្សាវរីយ៍នៅឆ្នាំបឋមទាំងអស់អូខេពីឆ្នាំយ៉ាសំឡេងផ្កោចាប់ដើមអន្តរខ្ញុំនឹកដល់មិនចាំងនឹងបងនឹងបូននឹងគ្រូនឹងក្រាំងនឹងគ្រាកន្លងពួកយើងផ្លត់ពើប្រដែងផ្ដាំងគិតសាលាចូលអ្នកខ្ញុំចាំវាឡើងច្បាស់អ្នកខ្លះទើបតែរៀនពីគ្រូក៏តែទៅម៉ាំងបាននឹងឃើញឡើងស្អែតែវាហួសអស់ហើយណាប៉ុន្តែខ្ញុំនៅចងចាំជាអតិបដិមាទូវាហួសច្រើនឆ្នាំខ្ញុំមិនព្រិចសោះឡើយណាដូចលីម៉ាំបបួលគ្នាទៅលេងបានកណ្ដាលភ្លៀងលេងផងសបាយផងជាមួយសំណោសូសៀងសំឡេងគ្រូកំពុងជេរអមនឹងសំឡេងទឹកភ្លៀងនិយាយពីថាពេលនឹងញ៉ាំរំពាត់មិនទៀងរឿងមួយទៀតដែលខ្ញុំស្រណងអងពេញហេរតែបបួលគ្នាលេងលោតកៅស៊ូជាមួយនឹងស្រីស្រីលេងបូលីចាប់ចោលហើយនឹងលេងគប់សៃតើឥឡូវយើងបបួលគ្នាលេងទៀតអីតើចាំបានទេចាំបានទេអ្នកក្រុមគ្នាខ្ញុំនឹងអ្នកនឹងនឹងមិនថ្មីនឹងមិនចាំនឹងខ្លាំងនឹងឡើងហូតឹងភ្នែងហូតឹងភ្នែងហូតឹងភ្នែងធ្លាដែលពួកយើងលេងកណ្ដងនៅថ្នាក់រៀននៅសំដីដែលឆ្លប់នីយាយសាសងនឹកអ្នកគ្រូនឹកលោកគ្រូក៏តែងតែបីត្រកងនឹកសាលានឹកគ្រូគ្រានឹកវេលាដែលកន្លងតែពេលនេះពួកយើងក៏បានត្រូវគ្នាឆ្ងាយពីគ្នារឿងរ៉ាវគ្រប់យ៉ាងមិនអាចកំណត់ព្រោះវាគឺជាពេលវេលាមិនតែការចងចាំទេដែលធ្វើឲ្យយើងចាំគ្រប់គ្រាសង្ឃឹមថាពួកយើងនឹងមានឱកាសបានជួបគ្នាសាជាថ្មីសង្ឃឹមថាអ្នកទាំងអស់គ្នាមានសុខសេរីសុខស្ដីសង្ឃឹមថាអ្នកទាំងអស់គ្នារៀនសូត្រនឹងបានជោគជ័យសង្ឃឹមថារឿងរ៉ាវក្រុមយ៉ាងវានឹងដូចដែលស្រមៃសង្ឃឹមចិត្តតែសង្ឃឹមសង្ឃឹមបែបនេះជារៀងរាល់ថ្ងៃមិនមួយថ្ងៃគឺមួយជីវិតរាប់អានគ្នាស្មងអស់ពីចិត្ត